ជំរាបសួរអតិថិជនជាទីគោរពនាងខ្ញុំសម្ពោធជាទីប្រឹក្សាផ្នែកលក់នៅហាងកង់3ប៉និតថ្ងៃនេះដែរនាងខ្ញុំមានកង់3 AP អ៊ីតាលីស៊េរីថ្មីឆ្នាំ2025ទើបតែចូលស្តុកមកដល់ថ្មីថ្មី ឃើញគេជិះឡានម៉ូតូឆាតឆាយតែបងចង់ជិះកង់បីងាយស្រួលជូនស្រីពេលចង់ទៅណាមកណាទិញដាច់ឬរំលួងក៏បានកុំព្រួយកល្យានមាននៅហាងឡុងសេខាកង់បីល្អប្រណិត នាងខ្ញុំសូមណែនាំអំពីលក្ខណៈសម្បត្តិខ្លះៗរបស់ម៉ូតូកង់3 AP អ៊ីតាលីឆ្នាំ2025 1ដែកតួក្រាស់ណែនតាន់មានសុវត្ថិភាពក្នុងការធ្វើដំណើរ2គ្រឿងក្រោមធន់រឹងមាំស៊ូបានគ្រប់ស្ថានភាពផ្លូវស៊ីហ្គាសតិចសន្សំសំចៃខ្ពស់100គីឡូម៉ែត្រប្រើហ្គាសត្រឹមតែ3លីត្រប៉ុណ្ណោះដូចនេះពុកម៉ែបងប្អូនទាំងអស់ដែលចង់បានកង់3ស្អាតមានគុណភាពខ្ពស់អាចមកជាវបាននៅហាងកង់3ប្រណិតឬទំនាក់ទំនងតាមរយៈលេខ Telegram ខាងក្រោមសូមអរគុណ។